ើរហើយមើលអាហោមកលើទៀតបាទអត់ដល់ការដល់ការដល់អូខេអេអឺតាប៉ែចុយយ៉ានេះសួស្តីដារិនអាយុមាញ់អាតេះតេះបន្តិចដែរតែគាត់ថាតេះទៅវាអត់ឮសំឡេងតែពេលហ្នឹងក៏អត់បានជ័យបានអីទៅណាត់ណាមអែមលើយចុយម៉ែអាឡើងយើងចុះនៅនេះមកទៅយើងចុះនៅនេះព្រោះឡាយនេះវាមានរបស់ហោះអញ្ចឹងយើងត្រូវចុះឡាយនេះយក event នេះសិនលុកបៃឡាដល់ហ៎ហាបាយសាប់តែថាដល់រហ័សនេះពើបចុយបាយអើយពើបាភ័យធ្លាក់តែតែធ្លាក់ទឹកដៃវិញចប់មកលេអូអូគេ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 គូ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 ជិះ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 តែគូបាច់គូបាច់ AK អឹងវិញអីបាច់ AK យើងបាច់ AK មួយណាក៏ល្អដូចអ្នកគ្នាដែរមកថាយើងបាច់ AK ម្ដងមើលវាសុខ cool វិញយាយចឹងហ៎អូខេក៏មកបង5អូយបង5កូន4នេះយកអូសមចានេះយើងតម្លាក់នេះបង5យើងក្រោះសេវិចោលអីគេនេះគួរតលេងអ៊ីវិនអ៊ីវិនអ៊ីវិនតូចនោះអ៊ីវិនតូចហ្នឹងអ៊ីវិនហ្នឹងក៏មានមនុស្សតែតែមានមនុស្សក៏ប្រហែលលេងដែរដោយសារតែវាចុះរាញ់អញ្ញាយពេកលេងហ្នឹងអញ្ចឹងយើងត្រូវការមើលកន្លែងណាដែលវាអាចគេថាវាស្រួលលេងសិនណាចាំវាចូលដល់បាច់ស្ទុយយេយេយីទៅចិត្តគ្នាយើងអាការទេតែឯងមិនគប់ចុយបាយឡើយយេយេចុយបាយខូលចុយបាយចាទៅឃើញឡាយអូជាប់ធ្វើការថែមម៉ោងហ៎ថែមម៉ោងម៉ោង10រយយប់ដល់ពេលយើងទៅអាចបានលេងម៉ោង10រយយប់ដល់ពេលយើងទៅក៏អត់បានលេងបណ្ដាយទៅឯណាមួយយើងល្វើការងារដែរដល់ពេលយប់មិញនេះចេញម៉ោង8ហ្នឹងចាឆ្លៀតលេងលេងបន្តិចហ្នឹងម៉ោង8អីស្អែកនឹងត្រូវធ្វើស្អែកនឹងធ្វើការទៀតតែអត់ដឹងថាស្អែកចេញម៉ោង5ឬក៏ធ្វើការកន្លះថ្ងៃយើងអត់ទាន់ដឹងអីចាំមើលភាពជាក់ស្ដែងសិន